ឲ្យតើលោកស្រីកឹមលីជួបរឿងអីខ្លះនៅក្នុងពីថ្ងៃនេះរហូតទៅដល់ចុងខែណោះដាច់ខែខែ6ណាលោកស្រីកឹមនេះពិបាកចិត្តមែនតែនអត់សប្បាយចិត្តទេចង់លក់ដីណាដើម្បីទៅដោះបំណុលគេមួយដុំធំហ្នឹងប៉ុន្តែកូនឯងលក់មិនបានទេបើប្រចាំបានចង់និយាយចឹងប្រចាំណាប្រចាំបានលក់ថោកបានបើលក់ថ្លៃដែលបំណងយើងមិនបានទេណាអានឹងនៅក្នុងខែ6នេះហើយប្រយ័ត្នញ៉ាំអីក្អួតចង្អោសុខភាពណាប្រយ័ត្នញ៉ាំទៅក្អួតចង្អោមានជំងឺពោះវៀនអីចឹងអានេះគឺមើលទៅអញ្ចឹងគឺឃើញចូលពេទ្យមានមុតរបស់មុតស្រួចអានេះអញ្ចឹងអញ្ចឹងគឺការຕົកណាមិនសប្បាយចិត្តទេមិនរីករាយទេនៅក្នុងការដែលអជពាក់លុយគេមួយដុំអឺហើយចង់ដាក់ពាក្យខ្ចីធនាគារអីចឹងណាអាហ្នឹងគឺបង្ហាញអញ្ចឹងហ្មងចង់ដាក់ពាក្យខ្ចីអីបានណាបានបានសម្រាប់ចង់ខ្ចីអីបានសម្រាប់លុយធំមួយដុំដែរលុយនេះបតុងជា30ម៉ឺន40ម៉ឺនដុល្លារនោះលុយអានេះចំនួនលុយវិញណាបើគិតជាចំនួនលុយគឺច្រើនហើយបើខ្ចីខ្ចីបានសម្រាប់យើងបានបំណុលនឹងដោះរួចយើងដោះរួចទៅខ្ចីចោះដោះរួចប៉ុន្តែយើងជំពាក់បំណុលគ្រាន់តែយើងកើតទុកយើងមានបំណុលប៉ុន្តែយើងមានសម្បត្តិរបស់យើងច្រើនជាងបំណុលទៅទៀតកុំឲ្យយើងបារម្ភយើងគឺអស្ចារ្យយើងមិនងាយជឿអ្នកណាប្រេះផ្ដាស់ទេតែយើងមានគ្រូបាអាចារ្យវត្ថុស័ក្តិសិទ្ធិតាមថែរក្សាការពារយើងអានឹងហើយចង់បានសម្រេចឲ្យធុប9សរសៃបន់ទេវតាក្នុងផ្ទះហើយក៏បន់ស្ដេចនាគនឹងតាមថែរក្សាជួយយើងឲ្យយើងជាផុតពីអន្តរាយទាំងពួងណោះអានឹងមើលប៉ុណ្្នឹងណាតែប្រយ័ត្នមុតរបស់មុតស្រួចហើយនឹងមានចេញឈាមមានក្អួតចោលមានចូលពេទ្យរាប់ពីថ្ងៃហ្នឹងរហូតដល់ថ្ងៃដាច់ខែខែ6នឹងពេញប៊ឹបហ្មងត្រូវណាស់មកត្រូវណាស់រក្សាចាសួស្ដីកូនរក្សាម៉ែមើលឲ្យរក្សាសិនរក្សាប្របាក់ចិត្តកើតទុកណាគឺកូនមានវិញ្ញាណតាមការសយរបស់កូនហ្នឹងគឺមានវិញ្ញាណណាវិញ្ញាណតាមកូនណាអញ្ចឹងមានវិញ្ញាណតាមដល់ពេលវិញ្ញាណតាមហ្នឹងគឺកូនត្រូវឲ្យធុកមកតសៃពេលយប់ម៉ោង6យប់ណាអញ្ចឹងឲ្យធុកមកតសៃទៅគឺដាក់ដាក់បាយដាក់សឡអីអញ្ចឹងដាក់បាយហើយនឹងមហូបសែនលោកតាមុំមកហើយក៏ឧទ្ទិសបុណ្យកុសលឲ្យគេអញ្ចឹងរឿងឧបទ្រពចង្រៃទាំងអស់ចេញពីខ្លួនកូនកូនស្រោចទឹកចេញហើយអ្វីដែលសំខាន់កូនឈឺឆ្អឹងឈឺឆ្អឹងឈឺឆ្អែងរាវពេញខ្លួនទាំងអស់ងូតទឹកលាយមួយអំបិលកែខៃណាអញ្ចឹងការមើលរិស័យនេះគឺម៉ែមើលឲ្យបានព្រមវិធីការកែខៃកូនមានអារម្មណ៍ថាសយស្មុកស្មាញការຕົកសៅមងទាំងអស់ហ្នឹងមុខខ្មៅខ្មៅហ្នឹងអញ្ចឹងកូនតកែប៉ុណ្ណឹងគឺកូនលែងអីហើយសុខភាពពាក់ព័ន្ធនឹងរឿងឆ្អឹងអញ្ចឹងណាអញ្ចឹងកូនសែនលោកតាមុំរាល់ថ្ងៃសែនពេលយប់ឡើងម៉ោង6យប់ហើយឈរបែរមុខផ្ទះខាងឆ្វេងដៃនៃទួផ្ទះរបស់យើងហ្នឹងអុចធុកមកតសៃណាខ្មោចអីដែលតាមមកពេលដែលយើងទៅមន្ទីរពេទ្យទៅអីជួយគេមើលគេហ្នឹងអាហ្នឹងហើយវាប៉ះមកហ្នឹងឯងអញ្ចឹងដល់ពេលដែលវាប៉ះមកវាមកទាបុណ្យកុសលព្រោះដឹងថាយើងជាមនុស្សល្អវាចង់បានបុណ្យពីយើងអញ្ចឹងទៅគឺកូនឯងសែនឲ្យគេទៅគេទៅហើយណាគឺគេអត់មករំខានយើងទៀតទេអញ្ចឹងកូនឯងកែប៉ុណ្្នឹងរាសីកូនឯងបើកត្រឡប់មកវិញហើយណាហើយគឺកូនឯងត្រូវមានគ្រូបាអាចារ្យនាំផ្លូវបើសិនជាកូនឯងប្រហែសកូនឯងនឹងនាំខ្លួនឯងទៅដើរធ្វើរឿងខុសគឺប្រុងប្រយ័ត្នឲ្យមែនតែនណាគឺម៉ែចង់ប្រាប់ពួកកូនថាម៉ែមើលផៃនេះគឺស័ក្តិសិទ្ធិបំផុតគឺគ្រូបាអាចារ្យប្រទានឲ្យម៉ែគឺម៉ែទំរៀនម្ដងម្ដងអស់លុយច្រើនណាស់មានសញ្ញាបត្រទៀតអញ្ចឹងសម្រាប់អ្នកដែលគាត់ជឿទាំងអស់គ្នាគឺមើលបានណាអឺមើលមើលពេញមួយឆ្នាំក៏បានដែរពេញមួយជីវិតរបស់យើងនេះពីឥឡូវហ្នឹងទៅរហូតដល់និយាយរួមចប់ឆ្នាំ2026មើលបានគឺខាគ្រូមើលហ្នឹងគឺ299ដុល្លារមើលតាមអនឡាញក៏បានមកជួបមុខម៉ែក៏បានដែរអាហ្នឹងអញ្ចឹងណាមកជួបបានទាំងអស់ណាសិស្សខ្លះគឺគាត់អត់ចង់មកឆ្ងាយអញ្ចឹងគាត់ចង់មកឯងអញ្ចឹងទៅគឺគាត់ក៏អាចមកជួបម៉ែបានគឺឥឡូវនេះម៉ែបើកមើលហើយម៉ែសម្រាប់ថ្ងៃមុនហ្នឹងម៉ែចង់ថយម៉ែអត់ចង់មើលទេអត់ចង់ឯងនិយាយរួមម៉ែចង់ឈប់ធ្វើគ្រូម៉ែគិតអញ្ចឹងតែម៉ែឈប់អត់បានទេគាត់មិនព្រមទេគាត់មិនព្រមឲ្យម៉ែឈប់ទេអញ្ចឹងនៅពេលដែលឥឡូវនេះម៉ែក៏សូមអនុញ្ញាតម៉ែសុំឲ្យអស់ហើយទៅម៉ែអាចមកមើលថ្ងៃនេះបានហើយឈុតមែនតែនម៉ែហ៊ានការ៉ាន់ទីឲ្យពួកកូនថាឈុតខ្លាំងមែនតែនណាព្រះអង្គឈុតស័ក្តិសិទ្ធិណាស់ស្រីនាងចាស្រីនាងកើតអីមើលមើលឲ្យស្រីនាងតិចមើលគឺស្រីនាងណាគឺស្រីនាងនឿយហត់ណារលែងមិនសូវបានទេហើយធ្វើតែដើម្បីអ្នកដតីគឺមានបំណុលត្រូវដោះបំណុលត្រូវសងគេមានមុតរបស់មុតស្រួចមានកាត់លមាស់សើស្បែកចាប់ពីថ្ងៃនេះតទៅរហូតដល់ដាច់ខែនេះអញ្ចឹងនឹងមានហើយកើតឡើងចំពោះស្រីនាងណោះ ហើយព្យាយាមសន្សំលុយទុកស្រីនាងអត់ចេះសន្សំលុយទេអញ្ចឹងស្រីនាងទិញកំប៉ុងសំលុយណាកំប៉ុងសន្សំលុយណាទិញសន្សំលុយចង់បាន3000ទិញកំប៉ុងសន្សំ3000ចង់បាន10000សន្សំ10000មកអញ្ចឹងទេស្រីនាងចាយខ្ទេចស្រីនាងចូលចិត្តដើរចូលចិត្តចាយប្រេះផ្ដាស់អញ្ចឹងទៅគឺធ្វើតែដើម្បីអ្នកដទៃទេណាមានចម្ពាក់វៈវិនហ្នឹងសងរួចប៉ុន្តែត្រូវចេះសន្សំលុយគឺទឿនព្រះអង្គទឿនយើងឲ្យយើងចេះសន្សំលុយណាយើងអស់ចាយើងប្រកែហើយប៉ុន្តែយើងត្រូវចេះសន្សំអាហ្នឹងអញ្ចឹងយើងអត់ចេះសន្សំគឺចាប់គ្រប់យ៉ាងទាំងអស់តែម្ដងមកជីវិតនេះគឺអាសាបង កំសាវចាមើលឲ្យកឹមសាវកឹមសាវកើតទុកគិតច្រើនអត់សប្បាយចិត្តដេកមិនលក់ខ្វល់ខ្វាយអឺគិតថាអញគួរធ្វើអីណអានឹងចឹងណាកឹមសាវណាឥឡូវនេះខែនេះកឹមសាវដែលកូនត្រូវធ្វើគឺកូនធ្វើបុណ្យសាងកុសលសូត្រធម៌ផែមេត្តាធម៌របស់យើងដែលយើងបានសូត្រធម៌បំពេញបារមីរបស់យើងសមាធិសូត្រធម៌ណាអុជធូបគ្រប់គ្រូបាអាចារ្យវត្ថុស័ក្តិសិទ្ធិអញ្ចឹងគឺការដែលខ្លួនឯងណាបានផៃមួយស្លឹកនេះមានន័យថាម៉េចមានន័យថាយើងត្រូវអុជធូប19សរសៃអុជធូប19សរសៃសុំកម្មាទោសអុជធូប19សរសៃអុជឥឡូវហ្នឹងពេលព្រឹកអញ្ចឹងហើយអុជ19សរសៃសុំកម្មាទោសនៅក្នុងផ្ទះរបស់យើងបរិវេណនៅក្នុងសញ្ញាផ្ទះរបស់យើងទាំងអស់អុជធូបប្រាប់ថាគ្រូបាអាចារ្យវត្ថុស័ក្តិសិទ្ធិទាំងអស់បើខ្ញុំអាចារ្យឈ្មោះនេះមានការខុសឆ្គងដោយកាយវាចាចិត្តដោយការតាំងចិត្តឬមិនបានតាំងចិត្តសូមព្រះអង្គអហោសិកម្មឲ្យខ្ញុំម្ចាស់អភ័យទោសឲ្យខ្ញុំម្ចាស់ជួយបង្រៀនខ្ញុំម្ចាស់ផងជួយមើលថែការពារខ្ញុំម្ចាស់ផងចាប់ពីវិនាទីនេះតទៅសូមឲ្យខ្ញុំម្ចាស់មានជីវិតដ៏ប្រសើរជួបតែកល្យាណមិត្តដ៏ល្អឲ្យខ្ញុំម្ចាស់បានរៀបការជួបប្តីដ៏ល្អម្នាក់អញ្ចឹងណាយើងសុំណាយើងបួងសួងណាទេវតាប្រទានពរឲ្យយើងណាគ្រូបាអាចារ្យចង់ឲ្យយើងឲ្យគោរពអញ្ចឹងណាឲ្យយើងគោរពគាត់ហើយសុខភាពប៉ះសុខភាពគឺដេកមិនលក់ទេល្វើល្វាយគិតច្រើនអត់សប្បាយចិត្តឈឺខ្នងឈឺចង្កេះឈឺឆ្អឹងឈឺឆ្អែងឈឺភ្នែកអាហ្នឹងអញ្ចឹងគឺអាការៈដែលកើតនៅក្នុងខែ6នេះជំរាបមកខ្លួនឯងកើតរឿងអីសុគន្ធធារីបើមានអន់ចិត្តនឹងស្វាមីនឹងបានប្តីមកលួងមកត្រូវគ្នាវិញបើមិនតាន់មានគូឧទាហរណ៍មិនតាន់មានគូតែរបៀបថាម៉ែអត់និយាយចឹងឯងម៉ែនិយាយថានៅក្នុងប្រហែលថ្ងៃហ្នឹងពីថ្ងៃនេះរហូតដល់ដាច់ខែបើមានឆ្លោះវិវាទជាមួយប្តីនឹងបានត្រូវគ្នាវិញនឹងនាំគ្នាទៅដើរលេងនឹងនាំគ្នាដេកមួយគ្នាអូតែអូអីចឹងទៅអាហ្នឹងចឹងណាអាហ្នឹងរបៀបចឹងគឺនឹងត្រូវគ្នាវិញរបៀបចឹងហើយបញ្ហាសុខភាពក៏គឺសុខភាពកន្លែងអើមាននំតមានអីចឹងឈឺកន្លែងដៃស្បូនយើងចឹងចុកចុកក្នុងពោះដៃស្បូនប៉ុណ្្នឹងឯងណាអាហ្នឹងចឹងហើយនឹងត្រូវគ្នាវិញកូនមិនបាច់បារម្ភឯងអូឆ្លោះគ្នាអត់ត្រូវគ្នាប្តីខ្ញុំស្រឡាញ់ខ្ញុំអត់ណកើតទុកណអានឹងចឹងតែប្តីយើងវាខូចចឹងណាតែគាត់ស្រឡាញ់យើងទេអត់អីទេកូនទៅអុជធូគីឡូម៉ែទៅចោះទៅចោះទៅចោះចាទៅចោះកាចាចាទៅចោះនេត្រាចានេត្រារបស់ម៉ែរាប់ពីថ្ងៃហ្នឹងរហូតដល់ដាច់ខែ6នេះនឹងមានដើរលេងទៅកម្មវិធីប៉ាទីរបស់គេដែលមិត្តភ័ក្តិអញ្ជើញអញ្ចឹងណាដើរលេងសប្បាយចិត្តរីករាយចង់ធ្វើអីធ្វើហ្នឹងទៅកូនគិតប្រាថ្នាចង់បើកហាងរ៉ូស៊ីអីកូនក៏រ៉ូស៊ីអនឡាញអីកូនបើកទៅចោះកូននឹងបានសម្រេចបំណងនៃគ្រប់គ្រប់ប្រការទាំងអស់ព្រោះរិស័យកូនឡើងហើយនឹងអត់ហើយដើម្បីលើករិស័យឲ្យខ្លួនឯងបើកភ្នែកមកគឺតែងខ្លួនផាត់មុខឲ្យស្អាតស្អាតបាញ់ទឹកអប់ឲ្យស្អាតស្អាតឲ្យក្រអូបក្រអូបណាឲ្យរៀបចំខ្លួនឲ្យរៀបរយរាសីនៅលើខ្លួនគឺឲ្យខ្លួនឯងនឹងស្អាតរាល់ថ្ងៃរាសីឡើងតែម្ដងណាចង់បានលុយនឹងបានលុយសំប្រាថ្នាសុខភាពអត់មានបញ្ហាដោយសារអីគឺគាត់មានរិស័យល្អគឺសុខភាពគឺគាត់អត់មានបញ្ហាប៉ះពាល់អីហ្នឹងចឹងណាតើអុចតើអុចទៅចាស់ទៅចាស់ចាកឹមស្រាន់ចាកឹមស្រាន់គិតច្រើនវិលមុខឈឺក្បាលគិតច្រើនគិតគ្រប់សារផាត់រឿងទាំងអស់ពិបាកចិត្តកើតទុកណាស់ដេកមិនលក់បក់មិនលហើយទេ ហើយឈឺខ្នងឈឺចង្កេះឈឺឆ្អឹងឈឺឆ្អែងអាការៈដែលកើតទាំងអស់ហ្នឹងគឺណែនាំឲ្យកែដោយការងូតទឹកអំបិលងូតទឹកអំបិលដាក់ក្រូចសើចដាក់ស្លឹកក្រូចសើចដាក់សង្គ្រៃបន្តិចមកស្លឹកគ្រៃដាក់បន្តិចមកហើយក៏ងូតលាងចង្រៃលាងសយចេញព្រោះអពមង្គលគឺបានចូលមកដល់ក្នុងរបស់យើងហើយដល់ក្នុងខ្លួនយើងធ្វើឲ្យយើងសៅមងអញ្ចឹងណាអញ្ចឹងគឺអាចទៅកែបែបនឹងបានเนาะត្រូវណាស់ម៉ែអើយប្តីកូនស្រឡាញ់អូយត្រូវឲ្យរឿងប្តីស្រឡាញ់ហ្នឹងហ្មងហ៎ហាចូលចិត្តមើលរឿងប្តីហ្នឹងហ្មងហ่าស្រីតបស្រីតបម៉ាក់សុកនីរបស់ម៉ែអូយម៉ែអើយល្អណាស់កូនអើយរិស័យឡើងបឹបតែម្ដងស្រីតបរបស់ម៉ែគេរៀបក្បួនដង្ហើមនេះគេរៀបហុងស៊ុយទាំងអស់គេរៀប everything រៀបអស់លីងណាហើយភាពជោគជ័យសម្រាប់អស់ហើយចឹងកូនឯងមានបំណងចង់បានអ្វីនឹងសម្រាប់នៅក្នុងខែ6នេះចង់ទិញអីទិញសម្រាប់ចង់បើកន្លែងណារកស៊ីអីបានសម្រាប់ទាំងអស់ព្រោះបានព្រះរាមរៀបការនឹងនាងសេដាគឺសម្រាប់នៃគ្រប់ប្រការទាំងអស់នៅក្នុងសេចក្តីល្អបំផុតរិស័យឡើងខ្លាំងមែនទែនរិស័យឡើងខ្លាំងចង់ធ្វើអីធ្វើនឹងចង់ទិញឡានទិញឡានចង់ធ្វើអីទិញនឹងធ្វើទាំងអស់បានសម្រាប់គ្រប់រឿងទាំងអស់តែម្ដងណាទៅធ្វើទៅហ្នឹងរិស័យឡើងឃើញទេនៅពេលដែលយើងរៀបក្បួនពេញផ្ទះទាំងអស់យើងអាចឲ្យរិស័យធ្លាក់រិស័យយើងឡើងហ្មងអាហ្នឹងអញ្ចឹងរិស័យយើងឡើងហ្មងម៉ែប្រាប់ប៉ុណ្ណាចាជំរាបសួរសិស្សសិស្សទីស្រឡាញ់សាខឿនសាខឿនកូនអូយសាខឿនរបស់ម៉ែសាខឿនរបស់ម៉ែចាមានអារម្មណ៍ក្តៅប៉ុន្តែចង់ធ្វើអ្វីនឹងសម្រេចបំណងប្រាថ្នានៃគ្រប់បំណងប្រាថ្នាទាំងអស់បើកលក់ដូរអីគឺលក់ដាច់ជាពិសេសចាប់ពីថ្ងៃនេះតទៅណាកុំឲ្យអស់សង្ឃឹមលក់ដាច់ហើយណាប៉ុន្តែព្រលឹមឡើងភ្ញាក់ពីព្រលឹមឡើងឲ្យធូបនៅកន្លែងលក់ដូររបស់យើងឲ្យធូបសុំពោឲ្យធូបទេវតាវត្ថុស័ក្តិសិទ្ធិដែលជំនាញតូបដែលការពីតូបខ្ញុំខ្ញុំលក់អីនេះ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 ឥឡូវឲ្យខ្ញុំលក់ដូរដាច់ណាសែនឲ្យរាល់ព្រឹកលក់ដូរដាច់ណាសែនឲ្យរាល់ព្រឹកលក់ដូរដាច់ប៉ុន្តែនៅក្នុងតូបហ្នឹងត្រូវមានពីរស្រាក្នុងតូបហ្នឹងបើអាចមានពីរស្រាមួយណាដើម្បីជួយពីរស្រាហ្នឹងគឺពីរស្រាដែលបញ្ចូលអាគមរៀបរយរួចរាល់ដែលជួយឲ្យយើងលក់ដូរដាច់មែនតើណាហើយសម្រាប់ការងារទាំងអស់នៅក្នុងខែ6នេះគឺសម្រាប់រុងរឿងមែនតែនទៅធ្វើទៅណាកូនកូននឹងបានសម្រាប់តែចិត្តក្តៅអារម្មណ៍ក្តៅបន្តិចរឹកបន្តិចរឹកបន្តិចអាហ្នឹងចឹងហ៊ីងកើតជំងឺរឹកគេហៅជំងឺរឹកស្គាល់ទេជំងឺរឹកអេម៉ាតមើលអញ្ចឹងជំរាបសួរវណ្ណាអឺវណ្ណាគឺនៅក្នុងខែ6នេះគឺនឹងមានធ្វើដំណើរទៅជួបជុំមិត្តភ័ក្តិផឹកស៊ីប្រយ័ត្នអបាយមុខអបាយមុខមានន័យថាម៉េចមិត្តភ័ក្តិនាំទៅដើរទៅលេងទៅអីប្រេះផ្ដាស់អញ្ចឹងណាអានឹងមួយហើយឆ្លោះក្រិចមានដួលឆ្លោះក្រិចអញ្ចឹងគុំសំបាយភ្លេចខ្លួនណាវណ្ណាម៉ែហាមគុំសបាយភ្លេចខ្លួនការពារការធ្វើដំណើរដែរប្រុងប្រយ័ត្នតិចណាការធ្វើដំណើរហ្នឹងកូនជួបរឿងប្រហែលហ្នឹងកូននឹងមានមិត្តភ័ក្តិថ្មីថ្មីអញ្ចឹងណាកូនស្រីនាងចាស្រីនាងអញ្ចឹងស្រីនាងចង់ទិញឡាននឹងទិញបានសម្រាប់នឹងអត់ស្រីនាងនេះឃើញទេមើលឆុតហ្មងស្រីនាងសួរពីអីគឺចេញហ្នឹងណាស្រីនាងចង់ទិញដីទិញបានស្រីនាងចង់ទិញឡានទិញបានស្រីនាងចង់ទិញផ្ទះទិញបានប៉ុន្តែមិនមែននៅក្នុងខែ6ទេគ្រាន់តែជាគម្រោងតែប៉ុណ្្នឹងណាគ្រាន់ទីគម្រោងទិញប៉ុន្តែនឹងមានវាសនាទិញបានហើយការដែលទិញបានស្រីនាងត្រូវតែអុជធូប5សរសៃសុំពោពីលោកតារាជបើមានវាសនាស្រីនាងមកសុំពីលោកតារាជស្រីនាងបានគ្រប់យ៉ាងដែលជាបំណងប្រាថ្នាឃើញទេការដែលយើងមើលរិស័យវាមានប្រយោជន៍ដែលឲ្យយើងដឹងថាយើងទៅណាបង្ហាញទិសយើងឲ្យយើងទៅណាវាជាអបិយជំនឿមួយអញ្ចឹងណាអញ្ចឹងស្រីនាងអញ្ចឹងនាងចង់បានផ្ទះមិនមែនចង់បានដុល្លារណាចង់បានផ្ទះចង់បានដីចង់បានឡានមនុស្សស្រីនាងមនុស្សចង់បានច្រើនមនុស្សគិតចង់បានមនុស្សជាមនុស្សគេហៅថាកើតមកវាសនាគេជាអ្នកមានហ្មងគេមិនអាចក្រឯងចង់និយាយចឹងណាអញ្ចឹងដើម្បីឲ្យបំណងប្រាថ្នាស្រីនាងបានសម្រេចស្រីនាងកូនត្រូវមកគោរពលោកតារាជនៅអង្គរវត្តមកសុំពោមកដល់អុជធូប5សរសៃហើយប្រកាន់ផ្លែឈើឲ្យ5មុខផងណាកាន់ផ្លែឈើមកសុំពោសាពះបាត់ជើងហើយប្រាប់នៅបំណងប្រាថ្នាទាំងអស់លោកតារាជឥឡូវកូនឈ្មោះនេះណាមកផ្ញើវាសនាមួយលោកតារាជហើយលោកតារាជជួយការពារថែសារកូនផងហើយឲ្យកូននឹងបានផ្ទះបានឡានបានដីជាកម្មសិទ្ធិរបស់ខ្លួនឯងកុំឲ្យកូនអត់កុំឲ្យកូនពិបាកជួយកូនឲ្យកូនសម្រេចគ្រប់គ្រប់ប្រការទាំងអស់ចឹងស្រីនាងនឹងបានសម្រេចនៃគ្រប់គ្រប់ប្រការណាចឹងឧបសគ្គមានមួយគឺត្រូវមកគ្រប់លោកតារាជអានឹងចឹងទី1ឬក៏អុជធុកនៅផ្ទះលោកតារាជអស្ចារ្យបំផុតណាជួយកូនបានណាអានេះម៉ែគឺម៉ែឃើញចឹងម៉ែអានចឹងហ្មងណោះអានឹងម៉ែចង់និយាយចឹងអាមីអាកូនអាមី ចាមីម៉ែមើលឲ្យមីសិនមីអាមីបើកូនចង់បានកូនកូននឹងមានដំណឹងទងន់ណាកូនណាអានេះណាបើសិនជាកូនចង់បានកូនកូននឹងមានដំណឹងទងន់កើតពោះធំអាហើយបានកូនជាទីស្រឡាញ់បានកូនដ៏ល្អបានកូនដ៏ប្រសើរបានកូនអ្នកមានបុណ្យមានប្តីប្តីស្រឡាញ់មានកូនកូនស្រឡាញ់យើងអានឹងចឹងណាយើងមានសំណាងដួងរិស័យងើបដួងរិស័យបើកូននឹងបានរបស់សំប្រាថ្នាកូនប្រាថ្នារបស់អ្វីកូននឹងបានសម្រេចកូនចង់ធ្វើវិញនូនកូននឹងធ្វើវិញនូនបានកូនចង់ធ្វើផ្ទះកូននឹងធ្វើផ្ទះបានកូននឹងជួបរបស់ល្អនៅក្នុងខែ6នេះអានឹងចឹងណាហើយមានភាពមេត្តាជាពិសេសមានក្តីស្រឡាញ់ជាពិសេសអ្នកណានិយាយអីក៏មិនសូវខឹងដូចមុនណាគឺចាប់ផ្ដើមជាមនុស្សម្នាក់ដែលដូចជាមេដារបស់គេអញ្ចឹងគឺជាមនុស្សរិស័យឡើងគេហៅរិស័យឡើងណាខែ6រិស័យឡើងរិស័យល្អស្អាតជាពិសេសតែម្ដងបើពោះធំក៏ស្អាតដែរគឺមនុស្សនឹងវារិស័យបើកទាំងអស់គឺវាហេងអាហ្នឹងអញ្ចឹងបានកូនកូនល្អទៀតអាហ្នឹងអញ្ចឹងណាអឺចាឈ្មោះអីគេឈ្មោះអីគេឈ្មោះសិទ្ធិអូនឈ្មោះសិទ្ធិហ៎សិទ្ធិកូនចង់បានអ្វីដែលកូនប្រាថ្នាកូនបន់ព្រះម៉ែធរណីទី1ទៅបន់បួងសួងព្រះម៉ែធរណីឲ្យទុក9សៃចំនួន9សៃពេលព្រឹកអញ្ចឹងកូននឹងបានសំប្រាថ្នាហើយអ្វីដែលសំខាន់មួយទៀតបើកូនចង់ទិញដីទិញអីចង់ទិញដីលក់ដីកូនក៏ទៅសុំពរពីព្រះអង្គព្រះអង្គនឹងប្រទានពរប៉ុន្តែបញ្ជាក់ការសុំពរព្រះអង្គនៅលើកនេះគឺសុំនៅចិត្តមាត់ទឹកនៅដីកន្លែងណាដែលចិត្តមាត់ទឹកអញ្ចឹងកូននឹងបានសម្រេចណាព្រះអង្គនឹងជួយកូនហើយបើកូនមានបែបបន់ហើយណោះអឺផ្លិចចង់អឺហើយអញ្ចឹងក៏ទៅកែបុណ្យសងព្រះអង្គទៅនឹកនាដល់ព្រះអង្គនេះព្រះអង្គនឹងតាមជួយថែរក្សានៅក្នុងខែ6នេះទេវតាថែរក្សាគឺព្រះម៉ែធរណីឃើញច្បាស់ហ្មងអឺអានឹងអញ្ចឹងណាហើយជឿម៉ែឬមិនជឿសម្រាប់ខ្លួនឯងហើយការមើលនេះគឺមើលបែបជាលក្ខណៈលេងលេងណោះលេងអញ្ចឹងណាអឺបែបអឺគឺកំដរអារម្មណ៍យើងកុំឲ្យ stress ទៅបានយើងគិតប៉ុណ្្នឹងហើយយើងកុំឲ្យគិតថាអូចៅម៉ែមើលឲ្យអញនេះណាអីណាមិនបាច់គិតចឹងឯងដោយសារអីម៉ែមើលជារួមសាធារណៈម៉ែបានមកមកជួបមុខកូនឬកូនទេមកម៉ែទេអាហ្នឹងចឹងណាកុំឲ្យគិតអីនេះអីហើយបើម៉ែមាននិយាយអីខុសឆ្គងកុំឲ្យប្រកាន់ទោសអូដំណើរម៉ែសុំទោសប៉ុណ្ណឹងកុំឲ្យប្រកាន់ទោសអូដំណើរម៉ែណោះចិន្តាម៉ែមើលឲ្យចិន្តាចិន្តាចង់ធ្វើដំណើរធ្វើដំណើរបានទេបានចង់ធ្វើដំណើរធ្វើដំណើរបានចង់លក់អីចង់ដូរអីចង់ធ្វើអ្វីចង់ថែមដើមរ៉ូស៊ីយ៉ាងម៉េចបានសម្រេចគ្រប់បំណងប្រាថ្នាទាំងអស់នៅក្នុងខែ6នេះប៉ុន្តែបួងសួងដល់ព្រះបិតានាអុជធូប9តសៃណាហើយដាក់ទឹកមួយកែវសុំពោព្រះអង្គព្រះអង្គទឿនថាបើសិនជាកូនឯងមានសច្ចៈបារមីបិតាជួយកូនឲ្យកាន់តែខ្លាំងទៅទៀតសូមឲ្យកូនមានសច្ចៈបារមីណាបើកូនមិនមានសច្ចៈទេមួយជីវិតកូននេះបិតាដាក់ម្ដាវប៉ុណ្ណឹងណានិយាយហើយមានឬក្រដោយសារសច្ចៈបារមីរបស់យើងការសាងបំពេញកុសលបើអាចសមាធិសូត្រធម៌កាន់តែល្អទៀតណោះគាត់ទឿនយើងណាល្អណាស់កុំឲ្យបារម្ភនឹងមានធ្វើដំណើរហើយណោះស្រីណាចាស្រីណាអានមកចាំតិចកូនណាស្រីណាស្រីណានឹងបានជួបគ្រូគ្រូដ៏ល្អនឹងបានមករកគ្រូមានបំណងចង់រកគ្រូនឹងរកគ្រូគ្រូជួយបានណាគ្រូខ្លាំងតែម្ដងគ្រូមានសច្ចៈបារមីដ៏ល្អតែម្ដងនឹងមានវាសនាបើមានបំណងចង់ជួបម៉ែនឹងជួបម៉ែបានហើយណាហើយរិស័យល្អមែនតែនកូនកូនចង់បានអីបានស្ដេចនេះកូននឹងបានសម្រេចស្រីណារិស័យល្អកូនទីណាចាសួស្ដីចាទីណាពិបាកចិត្តណាស់អត់មានលុយមួយរៀលទេកើតទុកបុកម្នេញទីណាគឺកូនកើតទុកកូនអត់មានលុយហើយពេលដែលកូនមានលុយកូនមិនចេះទុកដាក់កូនគុំបន្ទោសគេដឹងអត់ផៃមកសន្លឹកនេះណាកូនណាបើមើលចេញទៅគឺមនុស្សនឹងបើថាមានលុយគាត់ជឿទេអត់អស់អាលីងពីខ្លួនគឺជាមនុស្សម្នាក់អស់កម្លាំងដេកស្អាតតែម្ដងគឺអស់សង្ឃឹមអស់គ្រប់យ៉ាងទាំងអស់ទាំងដែលរយៈវេលាកន្លងមកហ្នឹងគឺគាត់មានលុយប៉ុន្តែគាត់មិនសូវចេះទុកដាក់មិនចេះសន្សំគាត់ជួយអ្នកនេះជួយអ្នកនោះជួយគ្រប់បែបយ៉ាងទាំងអស់គឺការខុសឆ្គងអញ្ចឹងផៃមួយសន្លឹកនេះត្រូវប្រញាប់រត់មករកគ្រូឲ្យលឿនបំផុតគ្រូដែលជើងខ្លាំងគ្រូដែលអាចជួយយើងបាននាំបង្ហាញផ្លូវយើងបានគឺផៃមួយសន្លឹកនេះគឺកូនកើតទុកវិបដិសារីពិបាកចិត្តទៅខ្ចីលុយគេបានទេបានប៉ុន្តែវាតឹងប៉ុន្តែវាតែងវាវេទនាទាំងរំខ្ចីបាននឹងវាវេទនានឹងអត់ត្រូវមានគេជួយទៅកូនខ្ចីគេបានហើយបើកូនមិនខ្ចីគេកូនក៏មិនអាចទៅរលុយដោយខ្លួនឯងបានដែរព្រោះកូនអត់មានលុយទេ រាល់ថ្ងៃហ្នឹងវិនាទីហ្នឹងគឺកើតទុកសៅមកអស់សង្ឃឹមផៃមួយស្លឹកហ្នឹងគឺបញ្ជាក់ថាគឺមនុស្សហ្នឹងគឺសូន្យគ្មានសំបីក្តីសង្ឃឹមអាហ្នឹងចឹងមកពីអីមកពេលដែលយើងមានលុយគឺយើងចាយសាហាវពេកខ្ជះខ្ជាយមែនតើរហូតដល់យើងអត់អត់អស់អាលីងអស់អាលីងហ្មងអាហ្នឹងណាអញ្ចឹងរាប់ពីពេលហ្នឹងកូនកើតទុក7ថ្ងៃពេញណា7ថ្ងៃពេញអញ្ចឹងប្រញាប់ទៅអុជធូបនៅកដាលមេឃកដាលមេឃមានន័យថាគឺអត់នៅក្រោមសញ្ញាផ្ទះគឺនៅកដាលមេឃគេហៅកដាលមេឃទៅអុជធូបព្រះភូមិបើមានព្រះភូមិនៅក្រៅដែលក្បាលយើងហ្នឹងគឺគ្រប់ដណ្ដប់ដោយមេឃទៅអុជធូបណាអុជធូបមកតសៃអញ្ចឹងយើងអុជធូបមកតសៃហ្នឹងគឺប្រាប់ទេវតាវត្ថុស័ក្តិសិទ្ធិខ្ញុំខុសហើយខ្ញុំមិនត្រូវទេខ្ញុំធ្វើតែដើម្បីអ្នកដទៃខ្ញុំចាយប្រេះផ្ដារិស័យធ្លាក់នេះណារិស័យធ្លាក់ធ្ងន់ទៅកែទៅសុំពោទេវតាហ្នឹងអត់អុជធូបប្រាប់ទេវតាមេឃបើខ្ញុំបានសម្រេចបានលុយត្រឡប់មកវិញខ្ញុំនឹងសែនទេវតាមេឃពេលហ្នឹងឆាតរម៉ែចាំម៉ែប្រាប់សែនបែបណាធារាមានបំណងប្រាថ្នាมันអាចប្រែប្រួលបំណងប្រាថ្នានៅក្នុងដួងចិត្តដែលកប់ជ្រៅដែលប្រាប់អ្នកដតីអ្នកដតីគ្មានថ្ងៃយល់ហើយក៏មិនអាចចាំបាច់រាយរាប់កូនមិនចាំបាច់រាយរាប់ប្រាប់អ្នកណាឡើយព្រោះអ្នកដតីមិនអាចមើលឃើញដូចកូនទេព្រោះកូនមានសតិបញ្ញាដ៏ប្រសើរអញ្ចឹងម៉ែគ្រប់គ្រងនៃបំណងប្រាថ្នារបស់កូននៃគ្រប់គ្រប់ប្រការទាំងអស់គឺបំណងប្រាថ្នានេះគឺជាបំណងប្រាថ្នាកូនមិនអាចប្រែប្រួលទោះបីអ្នកណាចុះពីព្រះអិនមកពីណាទៀតឲ្យកូននឹងអឺទៅប្រែប្រួលកូនក៏មិនអាចប្រែប្រួលគឺជាបំណងប្រាថ្នាក្នុងឆាកជីវិតរបស់កូនកូនទៅធ្វើវាទៅកូនចាប់ផ្ដើមដើរជាមួយបំណងប្រាថ្នារបស់ខ្លួនឯងគឺទីបញ្ចប់នៃបំណងប្រាថ្នានេះវាអស្ចារ្យបំផុតគឺកូននឹងសម្រេចបំណងប្រាថ្នានៅក្នុងដួងចិត្តរបស់កូនម៉ែជួយអបអរសាទរឲ្យហើយនៅក្នុងខែ6នេះកូនគឺជាមនុស្សម្នាក់ដែលរឹងមាំបំផុតណាការសម្រេចចិត្តអ្វីក៏ត្រូវដែរណាអស្ចារ្យណាស់អញ្ចឹងទៅធ្វើវាណាកូនណាមិនបាច់ខ្វល់ពីសម្លេងអ្នកដតីឡើយទៅធ្វើវាឃើញទេនៅពេលដែលយើងមើលរិស័យគឺយើងនឹងបានដឹងច្បាស់ថាម៉ែខ្ញុំគិតនេះត្រូវឯងម៉ែខ្ញុំចង់ធ្វើទឹកសុទ្ធត្រូវឯងម៉ែខ្ញុំចង់បើករោងចក្រមួយខ្ញុំចង់បើកសហគ្រាសមួយម៉ែខ្ញុំចង់បើកសិប្បកម្មមួយតើខ្ញុំត្រូវឬអត់ម៉ែបំណងធំយ៉ាងនេះខ្ញុំធ្វើកើតដែរកូនចាប់ផ្ដើមដើរកូននឹងដល់កូនចាប់ផ្ដើមដើរកូននឹងដល់ប៉ុណ្ណាត្រូវណាស់ម៉ែ100%អេកូនក្នុងពោះមិនដែរម៉ែកូន គេខ្លះ ទិញតែប្រហិតហ្នឹងមកបងអូនធ្វើ ទៅគេ ទិញមកគីដែរមកអូនធ្វើឆាមកមុខទៀតធ្វើម្ហូបឲ្យប្តីញ៉ាំថ្ងៃនេះស្រីនាងស្រីនាងម៉ែបើកូនមានរឿងក្តីកូនឈ្នះទេម៉ែឈ្នះគ្មានភ័យណាធំជាងអត់មានសន្លឹកណាធំជាងនេះព្រះវិស្ណុជាស្ដេចគ្រុឌវិស្ណុជាស្ដេចគ្រុឌណាកូនគឺអស់អស់សន្លឹកធំអីអញ្ចឹងវិស្ណុជាស្ដេចគ្រុឌគឺជ័យជំនះជារបស់កូនកូនចង់ទិញដីទិញដីបានអូយអត់មានមួយរៀលមិនទិញដីបានយូរទិញបានខ្ញុំធ្វើមិននៅនឹងអញ្ចឹងអាយូរនឹងមានធ្វើដំណើរឆ្លងទ្វីបឆ្លងតំបន់អានឹងអញ្ចឹងណាអញ្ចឹងគឺជាសន្លឹកដែលធំបំផុតដែលមានតែជ័យជំនះមានកម្លាំងយ៉ាងមហាសាលអញ្ចឹងយើងឈ្នះអស់មានសត្រូវទាំងពួងបើមានរឿងក្តីរឿងក្តីហ្នឹងគឺតិចតួចបំផុតទេគឺជារឿងក្តីដែលយើងនឹងឈ្នះមិនបាច់បារម្ភទេអញ្ចឹងនៅពេលដែលកូនបានឆ្លងកាត់មកសៀមរាបកូនក៏មកគោរពមកវិស្ណុជីស្ដេចគ្រុឌនៅសៀមរាបយើងមានតានៅចិត្តពលានយន្តហោះចាស់ឃើញអត់នៅកណ្ដាលក្រុងតាអញ្ចឹងកូនមកមកអញ្ចឹងកូនចង់ឈ្នះរឿងក្តីកូនត្រូវមកគោរពវិស្ណុជីស្ដេចគ្រុឌកូននឹងឈ្នះរឿងក្តីអានឹងប៉ុណ្ណឹងណាប៉ុន្តែឈ្នះជាមួយនឹងភាពយុត្តិធម៌រឿងដីធ្លីអីហ្នឹងគឺកូនមកបានណោះកែខៃបានហើយដួងចតាល្អរាសីឡើងរាសីបើកចង់ទៅណាបានសម្រេចចង់ធ្វើវីសាទៅប្រទេសណាបានសម្រេចវាយត្រាពងនឹងបានទៅឈ្នះមានសត្រូវទាំងពួងស្រីម៉េចស្រីម៉េចស្រីម៉េចគឺម៉ែចង់និយាយប្រាប់កូនថាកូនស្រោចទឹកចេញណាបានព្រះអង្គវេស្សវណ្ណព្រះអង្គវេស្សវណ្ណកូននឹងបានទ្រព្យសម្បត្តិចាស់ចាស់មកអញ្ចឹងប៉ុន្តែកូនត្រូវស្រោចទឹកចេញសិនណាស្រោចទឹកហ្នឹងគឺឲ្យម្ដាយយើងស្រោចឲ្យក៏បានដាក់ទឹកមកគាត់ចេះសូត្រដែរគាត់សូត្រមកអ្នកមោតស័កមកចប់ហើយអាហ្នឹងអញ្ចឹងណាម្ដាយឪពុកយើងស្រោចបើថាមានគ្រូយើងក៏ទៅស្រោចទឹកចេញ ណោះដើម្បីឲ្យយើងបានទទួលលៀបចឹងណាយើងមានហើយយើងមានបញ្ហាតិចតួចនៅក្នុងដួងចតារបស់យើងហៅថាយើងដួងសយឆ្នាំហ្នឹងណាចឹងគេឲ្យស្រោចទឹកចេញស្រោចទឹកចេញយើងនឹងបានចាប់ផ្ដើមជីវិតថ្មីម៉ៃបរមីអើយបាទម៉ែបាក់ចិត្តខ្លាចក្រម៉ែបាក់ចិត្តដេកកើតទុករោស៊ីអីខ្ញុំខ្លាចក្រមុខរបរពេញដៃយើងណាក៏ដោយនៅតែខ្លាចក្រអាហ្នឹងចឹងណាកូនមិនបាច់បារម្ភខ្លាចក្រទេបើកូនខ្លាចក្ររកក្នុងខែ6នេះកូនសមាធិសូត្រធម៌សមាធិសូត្រធម៌ចេះអីសូត្រហ្នឹងចេះអីសូត្រនឹងសមាធិសូត្រធម៌កូនអត់អាចក្របានទេរិស័យយើងវាធ្លាក់តែប៉ុណ្្នឹងឯងធ្វើឲ្យយើងសៅមងកើតទុកចឹងណាអញ្ចឹងយើងឲ្យធូបទេវតាក្នុងផ្ទះទេវតាក្រៅផ្ទះឲ្យធូបគឺបើកភ្នែកមកគឺឲ្យធូបបើកភ្នែកមកគឺឲ្យធូបបើកភ្នែកមកគឺឲ្យធូបគឺរិស័យយើងឡើងភុងទៅតែម្ដងព្រោះខែ6នេះគឺខែគឺអត់ល្អដោយសារអីគឺខែធាតុភ្លើងខែ6នេះគឺខែនៃធាតុភ្លើងគឺធ្វើឲ្យអ្នកនរគ្នាក្តៅក្រហាយអ្នកនរគ្នាចង់តែដើរទេខែសេះខែសេះហ្នឹងគឺអ្នកគេចង់តែដើរចង់តែបំផ្លាញលុយទេអ្នកនរគ្នាគឺមិនអាចនៅផ្ទះបានទេគឺអត់ចង់នៅផ្ទះហ្មងខែនេះគឺខែសយម៉ែនិយាយមកចឹងខែនៃធាតុភ្លើងហ្នឹងគឺសយហ្មងមិនថាអ្នកឯងត្រូវរាសីធាតុភ្លើងក៏ដោយគឺអ្នកឯងសយអ្នកឯងត្រូវចាយលុយអ្នកឯងត្រូវចំពាក់គេអ្នកឯងត្រូវមានរឿងអញ្ចឹងវិធីការកែសូត្រធម៌សមាធិសូត្រធម៌ឲ្យធុកនៅផ្ទះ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 អញ្ចឹងរួចខ្លួនអាហ្នឹងម៉ែនិយាយចឹងចម្រើនរបស់ម៉ែហ្នឹងគឺចង់ទៅនេះចង់ទៅនោះចង់ធ្វើនេះចង់ធ្វើនោះតែខ្លាចមានអារម្មណ៍ថាដូចអត់ទុកចិត្តខ្លួនឯងមានអារម្មណ៍ថាអត់ជឿជាក់លើខ្លួនឯងសមឯងកូនធ្វើយ៉ាងម៉េចម៉ែប៉ុន្តែម៉ែហាមកូនផៃមួយស្លឹកនេះកូនហាមបោះទុនធំដល់ពេលដែលកូនបោះទុនធំកូនជីដំរីចាប់កដោបជីដំរីចាប់កដោបមានន័យថាកូនដាក់ទុនធំកូនបានលទ្ធផលតូចតូចទាំងរំតែបានដើមវិញប្រើវេលាច្រើនឆ្នាំអញ្ចឹងមុននឹងកូនចង់ដាក់ទុនអីមកឆៃរិស័យឲ្យបានច្បាស់លាស់ហើយចាំធ្វើណាអានេះគឺកូននៅគិតនៅក្រៃនៅខ្លាចហ្នឹងវាមិនខុសទេដោយសារអីគឺដួងរាសីរបស់យើងយើងឆ្លាតយើងឆ្លៀសវៃប៉ុន្តែយើងត្រូវតែច្បាស់ជាងនឹងទៅទៀតកុំឲ្យដាក់ទុននឹងដូចដំរីចឹងទុនវាធំស្រាប់តែយើងទៅបានលុយត្រែកត្រែកមកវិញវាមិនសមទេចឹងយើងត្រូវប្រើវេលារបស់យើងភាសាមួយគ្រូបាអាចារ្យរបស់យើងដើម្បីយើងទៅដាក់ទុនធំធំមួយមួយអានេះគឺដេញឲ្យរកគ្រូដេញឲ្យមករកគ្រូប៉ុណ្ណាចឹងមេតាណិតមេតាមេតាម្ដងមួយម៉ែមកជួយបាក់ហាងឲ្យមេតាមកបាក់ហាងមេតាអើយអូយម៉ែអើយកូននេះកូនរកស៊ីកើតទេម៉ែកើតមេតានឹងមានធ្វើដំណើរឆ្លងទ្វីបឆ្លងតំបន់ហើយក៏មានទៅនេះទៅនោះចឹងណាមេតាមានមុតរបស់មុតស្រួចហើយមេតានឹងមានជ័យជំនះមេតានឹងមានជ័យជំនះនឹងអត់ហើយតនេទៅរកម្ដាយបើម្ដាយនៅរស់ទៅគោរពម្ដាយឪពុកទៅគោរពបាតជើងគាត់ណាទៅសាពះគាត់តិចទៅនឹងមានសេរីសួស្តីមានជ័យជំនះហើយចង់បានអីបានសម្រេចទាំងអស់ចង់បានសម្រេចអីបានសម្រេចទាំងអស់ជឿម៉ែម៉ាត់ម៉ែខ្ញុំចង់ធ្វើអានេះម៉ែខ្ញុំចង់ធ្វើនោះបានសម្រេចទាំងអស់ណាឥឡូវហ្នឹងម៉ែចង់ប្រកាសសម្រាប់សិស្សណាដែលម៉ែស្រឡាញ់ទុកចិត្តបំផុតដូចមេតាអញ្ចឹងគឺជាសិស្សម៉ែក្នុងសំណាក់ម៉ែទៅយូរអើយមកហើយអញ្ចឹងម៉ែទុកចិត្តនាងបើថ្ងៃណានាងដាច់បាយមករកម៉ែបានណាអញ្ចឹងម៉ែធ្វើរីសតនៅភ្នំគូលែនដើម្បីទទួលសិស្សរបស់ម៉ែដែលដាច់បាយសិស្សរបស់ម៉ែដែលគាត់ហ្នឹងគឺប្តីវាយប្តីធ្វើបាបអត់មានកន្លែងទៅអាចមកបានដេកញ៉ាំហ្វ្រីទាំងអស់ម៉ែចិញ្ចឹមម៉ែចិញ្ចឹមនិយាយចឹងហ្មងអត់ខ្វល់ឲ្យចិញ្ចឹមសិស្សទេនិយាយចឹងណាមកមិនសត្វម្រមួយគ្នានិយាយចឹងហើយមានហាងមួយទៀតមានហាងឲ្យកូនជួយអង្គុយលក់ទៅលក់អីលក់មកចង់បើកហាចង់លក់ចង់មិនបានទាំងអស់អាហ្នឹងចឹងណាម៉ានិចចាម៉ានិចម៉ានិចអើយមិនសប្បាយចិត្តទេចិត្តហ្នឹងគឺឆាប់ខឹងនៅក្នុងប្រហែលថ្ងៃហ្នឹងណាក្នុងខែ6នេះគឺកូនឆាប់ខឹងងូតងីតបែបរបៀបថាណាណាទៅហ្មងគឺឃើញគេទៅគេហ្មងអញ្ចឹងកូនសកត់ចិត្តបន្តិចណាគឺមានចិត្តមេត្តាបន្តិចកូនចិត្តចង្អៀតបន្តិចហើយនៅក្នុងខែនេះអញ្ចឹងកូនអត់សប្បាយចិត្តអត់រីករាយទេលុយដែលសង្ឃឹមថាគេណាត់គេអីហ្នឹងគឺគេអត់ឲ្យទេចឹងទៅគឺកូនឯងហ្នឹងត្រូវអុជធូបនឹងអត់ហ្នឹងណាអុជធូបឲ្យពេលថ្ងៃពេញបរមីហ្នឹងកូនត្រូវអុជធូបពេលថ្ងៃយប់ពេញបរមីទៀតណាត្រូវស្រោចទឹកចេញអានេះណាគឺកូនងូតងីតកូនធ្វើដំណើរកូនចាយប្រេះប្រាក់កូនអត់លុយពេលទៅវាទៅជាងូតងីតពេលយើងចាយអស់លុយលីងពេលអស់លុយលីងទៅជាកើតទុកអត់សុបាយចិត្តធ្វើឲ្យខឹងប្តីខឹងកូនកាចអីចឹងទៅណាបន្ទោសអានេះបន្ទោសអានោះគឺមុំមកក្តៅក្រហាយអាហ្នឹងចឹងចេះឆ្ងល់ខ្លួនឯងក្តៅក្រហាយមិនស្រោចទឹកចេញនៅពេលដែលខ្លួនឯងក្តៅក្រហាយស្រោចទឹកចេញកូនអាហ្នឹងដួងរិស័យអត់ល្អទេណោះយើងគិតច្រើនណាយើងវាអត់លុយនិយាយមកចឹងអត់លុយអត់សុបាយចិត្តមនុស្សជួយចិត្តដើរជួយចិត្តលេងជួយចិត្តទិញ shopping ចឹងទៅពេលវាអត់លុយពេលអត់លុយវាកាត់ទុកហ្នឹងមនុស្សហ្នឹងវាចឹងហើយវាត្រូវការចាយច្រើនអើពុនធា គុណធាប្រយ័ត្នរឿងក្តីនៅក្នុងប្រហែលថ្ងៃនេះរឿងសំជារឿងនឹងអាចកើតណារឿងក្តីតូចតាអញ្ចឹងណាប្រយ័ត្នរឿងឯកសារប្រយ័ត្នឯកសារចុះកិច្ចសន្យានីមួយនីមួយប្រយ័ត្នឲ្យមែនតែនមានបាត់របស់គឺនៅក្នុងផ្ទះទេរបស់ហ្នឹងអញ្ចឹងនៅចិត្តសឡុងវាំងណូននៅក្រោមព្រំអីចឹងទៅរមកអាចមើលឃើញហើយណាហើយប្រយ័ត្នរឿងឯកសារបន្តិចហ្នឹងអត់ហើយបើសង្ស័យប្តីអីហ្នឹងក៏កុំតណាសង្ស័យដួងធ្លាក់ដួងសួយដួងធ្លាក់ដួងសួយស្រោចទឹកចេញដួងធ្លាក់ដួងសួយស្រោចទឹកចេញណោះស្រោចទឹកចេញហើយសែនលោកតាមុំណាចាំសម្ដីម៉ែណោះ។